ียนไอดอลรถดาวกาลตีปุ่นเวียจาร์ดออดดิสันខ្ញុំបានត្រៀមខ្លួនរួចជាស្រេចក្នុងការបញ្ចេញសមត្ថភាពឲ្យគណៈកម្មការទាំង4បានឃើញខ្ញុំនឹងយកចិត្តគណៈកម្មការទាំង4តលតែបានហេជោគជ័យជោគជ័យហេតាសនាងឡូនជួយដៃអូនជំរាបសួរបងទាំង4ជំរាបសួរលោកឈ្មោះអីដែរខ្ញុំមកឈ្មោះសានសុភិរមភិរមអាយុប្រហែលណាអូនបាទបងប្អូនមានអាយុ22ឆ្នាំប្រកបរបរអីដែររាល់ថ្ងៃអមប្អូនជាអ្នកនិពន្ធបទភ្លេងមួយរូបក៏ដូចជាអ្នកចម្រៀង cover ក៏ដូចជា original song ផងដែរបងអូហូអ្វីហើយអ្វីក៏ចេះតែនឹកគេក៏មិនដឹងយ៉ាងច្បាស់ហើយដែរថាមិនអាចឲ្យរួចតាគេនៅត្រង់ចំណុចណាអីវិញនៅត្រង់ចំណុចណាគេប្រៀបដូចជាហងបាក់សាចុះឯងគឺជាអ្វីមានតែឆ្លងកាញ់ចောက်មើលខ្លួនឯងទេតើឯងនឹងគេខុសឆ្ងាយដូចមេឃនឹងដីត្រង់ជាកូនកាំងសេកក្រក្រៃមិនដេចមិនប្រមាណខ្លួនអូននៃសែនឆ្ងាយឆ្ងាយផុតពីហត្ថាបងគ្មានវាសនាបានជីវ៉ាមកថ្នាក់ថ្នមបីអូនកូនអ្នកមានមានទាំងគេឈ្មោះព្រមទាំងអ្វីអ្វីបងអ្នកក្រត្រីគ្នានេះស្ដាយបានក្បែរអូនឡើយអូនកូនអ្នកមានមានទាំងគេទៅយូរមានទាំងអ្វីអ្វីបងអ្នកត្រត្រីគ្នានេះស្ដាយបានក្បែរអូនឡើយបងអ្នកត្រត្រីគ្នានេះស្ដាយបានក្បែរអូនឡើយបទជំនាញមួយបទនេះខាងក្រុមច្រើនមែនតើអ្នកដែលគាត់អត់ចេះប្រើប្រាស់សម្លេងណាអាចធ្វើអត់ដល់ដូចអូននេះតែកំពង់កស្អាតណាបងស្រឡាញ់អាអឺនលាក់កំពង់កនោះគឺឃើញកំពង់កញាក់មែនតែម្ដង Yes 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 អត់ទៅរីអត់ទៅទៅបងជំរាបសួរចាឈ្មោះអីដែរអូនខ្ញុំមកឈ្មោះសៀមរដ្ឋាបងរដ្ឋាអាយុប៉ុន្មានហើយ21ឆ្នាំបងចាសប្ដថ្ងៃបំពេញការងារអីដែរអូននៅរៀនហើយនឹងធ្វើការតែសន្មត់រុនធត់វិញ្ញាណចិត្តរីមទុនត្រៀនបៀមទុក្ខរីងរៃបើជាកាប៉ិនដួងចិត្តបងត្រូវឃ្លាតថ្លៃជីវិតពិតរស់គ្មាននៃអ្វី
បងពិតនឹងស្អីមិនខានព្រោះស្នេហ៍ពុំផានច្រើនក៏ផាតទៅភ័ង្គក្តីជូនថ្លៃគ្មានអ្វីហាមបានអរគុណវេលាបណ្ដាលឲ្យជួបកល្យាណពីមិត្តខិតទៅរួមប្រានឆ្លៀតមួយជុំហ៊ានក៏ភ័យមិនអាចខ្វះថ្លៃហារតីសូមសារភីរៀមទូរស័ព្ទលើកជិតក៏តូចចិត្តក្រៃស្និទ្ធស្នាលដល់ធ្លាប់មិនចង់នឹងស្ដាប់ពាក្យឃ្លាតឡើយស្រីអង្គវកុំចិត្តអប់ប្រៃប្រឡៃដោយក្តីឃ្លាតប្រាអ្វីដែលឆ្គាំឆ្គងកូនឡងនោះណារឹងស្យាប៉ុណ្ណាទើបអូនប្រកាន់បើអូនឈូចត់ខាងក្រៅកុំយូកល្យានបេះដូងគ្មានអូនមិនបាននឹងស្័យចាឋានហើយមុំសម្រាប់រដ្ឋាគឺយើងមានតុនសម្លេងហើយកម្លាំងសម្លេងល្អចាហើយសម្លេងគឺអាចរត់ទៅបានន័យថារត់បត់ចម្រៀងមួយបត់ហ្នឹងបានប៉ុន្តែបើថាឲ្យល្អនៅក្នុងបត់ចម្រៀងបត់ហ្នឹងរហូតដល់បងអាចសរសើរតែម្ដងវាអត់ទាន់មានបាទចាអរគុណរដ្ឋាអាក្រាវិរុទ្ធក៏ច្បាស់ច្បាស់កាយវិការក៏បានល្អហើយសម្លេងអាចទទួលយកបានសម្រាប់បងអរគុណអរគុណបងអូខេរដ្ឋាបងសង្កេតឃើញថារដ្ឋាធ្វើបានចំណុចល្អជាច្រើននៅក្នុងហ្នឹងឃើញថាល្អល្អច្រើនអ្នកបងអរគុណបងអរគុណ Yes Yes No Yes អបអរសាទររដ្ឋាហេមពូជាអាយដលរដូវកាលទី4វគ្គចាតអូឌីសិន